Some night the Joe Hon sign, Bong Hassa South Sly, Jumpo Morana Pip, I get dumb Hon Ning, Bong On Young by Knee, Dipon Ban Lear. Slack Grand View, to check the tape cassette, but he died about look near. Some night the Joe Hon sign, the European train, Night Cambodia, no practicing IT Pramoy, Kyle's appears, Napipom of Pipini, Ban Bong Hassa, and Rupe Pip Jimmy Bong Pro, some night good, I get dumb Hon Ning, let up the two Morana Pip. ការពីថ្ងៃទី5ខែឧសភាម្សិលមិញដោយក្នុងសារនោះសម្តេចបង្ហាញនៅអារម្មណ៍សោកស្ដាយចំពោះការបាត់បង់បងប្រុសតាមរយៈ Facebook នឹងជាតំណាងរាមណ្ឌលខេត្តកំពង់ចាមដែលបងប្ររបស់សម្តេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានទទួលមរណភាពដោយជំងឺបេះដូងនៅរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2022ក្នុងជំនឿយុ72ឆ្នាំសពរបស់លោកហ៊ុនណេងបានតម្កល់ធ្វើបុណ្យនៅគេហដ្ឋានភូមិទី7សង្កាត់កំពង់ចាមក្រុងកំពង់ចាមខេត្តកំពង់ចាម ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម